สุดท้ายบางคนนักเนี่ยบ่าบางคนในถ่ายการเกียร์พิกอัพบางคนนะบ่ารถยนต์พิกอัพแต่ตุ่มเนิบสูจิบากบอยทมบางคนนะอาจมาเบอร์เกียร์ทัสมันในบ้านบางคนนะบางเบอร์ดังแต่มันเข้าให้บางคนนะchỉ môi nào rụng đi thay mà sân sinh ngạt một số đó bang bồn đồng hôm pi dịch pi sinh ngạt mình tên hay option bong pi vậy hết mà ô tô cặp ta khi mi đó bang bồn và trong option với vậy vì thằng option với cái cầm pool option này bang bồn nó sẽ làm kia Tasman đi và miền phương hàng khăn ông cái memory seat cáiประเภทกระไดที่เจี๊ยบ่าให้ไว้ได้พิเศษคือมินบางตะโบบางคนนั่นที่บางตะโบบ่าจะcóประเภทเพลิงประเภทจะก่อสอดดีกำมาได้ใบไรฮอกบ่าไอ้กลางชอบเคลียร์แต่มาดองสปีกเกอร์บรูบางคนนะบ่าให้บางคนเคยเนี่ยกลายนี่คือร้านนี้อาจเผยปองมวยกับบ้านปองปีกับบ้านให้ 4X hay là 4L บ่าจังô tôกับta cho channel ấy miền tầng ô tô hô lấy cứ miền tầngจังมีอาจเป็นใช้วิจัยไงบ้านอะไว้เดี๋ยวผมสลายคืออะไรนี่คือไอ้ memory seat cái đài chạy song khangแต่đó hay cái ô tô song khangคนนะสำหรับ passenger กับmiền cái ô tô đàiนี่cái PD យើងបិទទ្វារcái rồi nằm một rồi khỏi mộtคนนะហើយไอ้ไปខាងក្រោយនេះគឺទលាយអាចផ្អែកបានខុសពីឡាន pick up ធម្មតាបងប្អូនណាហើយឡាននេះតួធំបងប្អូនណាតួធំប្រភេទប្រើប៉ងក្រោយហើយនឹងនេះយើងប្រើបូមលីសទីហ្នឹងបងប្អូនបាទអញ្ចឹងបូមក្រោយនេះក៏ប្រភេទអូតូដែរយើងអាចបញ្ជាតម្លាក់ពីចម្ងាយដោយប្រើតេឡេបានហើយខាងក្រោយមានកន្លែងឆ្នាំងសាកហើយនឹងភ្លើងបាទសម្រាប់យើងដឹកឲ្យបានពេលយប់ចងហើយណាបងប្អូនបាទអញ្ចឹងងាយស្រួល camping បងប្អូនណាឡាននេះគឺល្អសម្រាប់ camping បងប្អូនហើយសមត្ថភាពខ្លាំងកម្លាំងសេះទៅដល់210បងប្អូនណាប្រភេទនេះណាហើយពណ៌ខ្សាច់នេះស្អាតណាស់ឥឡូវចូល stock វិញហើយបងប្អូនចង់បានតាក់ទងក៏បានបាទស្អាតមែនតើ sensor 12គ្រាប់មុខ6ក្រោយ6នេះ option X line តម្លៃ 60000 បងប្អូនណាចាប់អារម្មណ៍មកតេស្តសាកបានបងប្អូនណាបងបាទ option ល្អមែនតើហើយอันนี้ផ្នែកខាង passenger បងប្អូនឃើញទេមានកាមេរ៉ាជើងមកស្រាប់តែម្ដងគឺ original គឺបោះ Tasman នឹងផ្ទាល់តែម្ដងនេះ memory Lamba support បាទគឺមានសងខាងតែម្ដងប្រភេទ auto បាទនេះគឺអីជាក់គេអាចសេរីបាននេះកន្លែងដាក់អីវ៉ាន់បាទអាចដាក់អីវ៉ាន់បានក្នុងនេះភ្លើងអាចដូរពណ៌បានហើយអ្វីដែលពិសេសបើកតបោបានអញ្ចឹងបងប្អូនដែលចាប់អារម្មណ៍តាក់ទងមកខ្ញុំបានបងប្អូនណានេះស្អាតមែនតើកញ្ចក់ខ្មៅចឹងវាលេចមួយពណ៌ហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនត្រូវការតាក់ទងមកបានយើងមានក្នុង stock បងប្អូនណានេះឆ្នាំ2026តែម្ដងបាទអរគុណបងប្អូនអរគ្នា